ឧស្សាហ៍វិលមុខនឹងអស់កម្លាំងគូតែគិតដល់មូលហេតុទាំងនេះផងមានជំងឺខុសៗគ្នាច្រើនណាស់ដែលអាចធ្វើឲ្យអ្នកមានអារម្មណ៍ទាំងវិលមុខនិងអស់កម្លាំងពេលខ្លះអាការៈទាំងនេះកើតឡើងជាបណ្ដោះអាសន្នឬមានបាត់បើសិនជាអ្នកឧស្សាហ៍មានអារម្មណ៍វិលមុខនិងអស់កម្លាំងចូលទាក់ទងទៅគ្រូពេទ្យដើម្បីកំណត់រោគវិនិច្ឆ័យជំងឺក្នុងខ្លួនការវិលមុខនិងអស់កម្លាំងដែលមិនបានព្យាបាលអាចធ្វើឲ្យដួលសន្លប់បានវាក៏អាចធ្វើឲ្យប្រឈមខ្លាំងនឹងគ្រោះថ្នាក់ចរាចរណ៍ខណៈពេលដែលអ្នកកំពុងតែធ្វើដំណើរឬបើកបរខាងក្រោមនេះគឺជាមូលហេតុធំៗដែលនាំឲ្យអ្នកឧស្សាហ៍វិលមុខនិងអស់កម្លាំងជាតិស្ករក្នុងឈាមចុះទាបរាងកាយមនុស្សយើងត្រូវការជាតិស្ករដើម្បីបង្កើតថាមពលនៅពេលជាតិស្ករក្នុងឈាមចុះទាបអ្នកពិតជាអាចទៅជាវិលមុខញ័រខ្លួននិងអស់កម្លាំងបានការចុះជាតិស្ករនៅក្នុងឈាមក៏ច្រើនតែជាផលរំខាននៃការប្រើប្រាស់អង់ស៊ុយលីននិងថ្នាំផ្សះផ្សេងៗទៀតដែលព្យាបាលជំងឺទឹកនោមផ្អែមអាការៈដែលអាចបញ្ជាក់ថាខ្វះជាតិស្ករក្នុងឈាមមានដូចជាបេះដូងដើរញាប់បែកញើសញ័រខ្លួនឃ្លានអាហារឆេវឆាវវង្វេងវង្វាន់ខ្សោយសម្ពាធឈាមនៅពេលសម្ពាធឈាមចុះទាបអាចមានអាការៈផ្សេងៗជាច្រើនដូចជាវិលមុខឬធីងធូងនិងអស់កម្លាំងអាការៈផ្សេងទៀតមានដូចជាចង្អោស្រេកទឹកព្រិលភ្នែកដកដង្ហើមញាប់ស្បែកស្លេកស្លាំងពិបាកផ្ចង់អារម្មណ៍ខាងក្រោមនេះជាហេតុផលដែលនាំឲ្យសម្ពាធឈាមចុះទាបបញ្ហាបេះដូងការប្រើប្រាស់ថ្នាំការមានរបួសធ្ងន់ធ្ងរខ្សោះជាតិទឹកកង្វះវីតាមីនកង្វះគ្រាប់ឈាមកោសិកាគ្រាប់ឈាមក្រហមមានតួនាទីដឹកនាំអុកស៊ីហ្សែនទៅគ្រប់កន្លែងនៃរាងកាយទាំងអស់នៅពេលអ្នកមានបញ្ហាកង្វះគ្រាប់ឈាមរាងកាយមិនមានកោសិកាគ្រាប់ឈាមក្រហមគ្រប់គ្រាន់ឬកោសិកាទាំងនេះមិនធ្វើការបានគ្រប់គ្រាន់ទេការកង្វះអុកស៊ីហ្សែនអាចធ្វើឲ្យអ្នកមានអារម្មណ៍វិលមុខឬអស់កម្លាំងដែរអាការៈផ្សេងទៀតនៃកង្វះគ្រាប់ឈាមដែរនោះមានដូចជាពិបាកដកដង្ហើមអស់កម្លាំងបេះដូងដើរញាប់ឈឺក្បាលត្រជាក់ដៃជើងស្បែកស្លេកស្លាំងឈឺទ្រូងការហូរឈាមកង្វះជីវជាតិនិងការខ្សោយខួរឆ្អឹងសុទ្ធតែជាដើមហេតុនាំឲ្យមានកង្វះគ្រាប់ឈាមទាំងអស់